ចូល ឆ្នាំ ចិន 3 ថ្ងៃ គ្រោះ ថ្នាក់ ចរាចរណ៍ ផ្ដាច់ ជីវិត មនុស្ស 23 នាក់ របួស 41 នាក់ ណែនាំពាក្យ រង ក្រសួង ហាផ្ទៃ លោក ទូច សុខៈ បាន ឲ្យ ដឹង នៅ ថ្ងៃ ទី 12 កុម្ភៈ ថា គ្រោះ ថ្នាក់ ចរាចរណ៍ បាន ផ្ដាច់ ជីវិត មនុស្ស យ៉ាង ហោចណាស់ 23 នាក់ ត្រឹម តែ រយៈ ពេល 3 ថ្ងៃ ចូល ឆ្នាំ ចិន ចុង សប្ដាហ៍ នេះ ចាប់ ពី ថ្ងៃ ទី 9 ដល់ ថ្ងៃ ទី 11 កុម្ភៈ ជាមួយ គ្នា នោះ លោក ក៏ បាន លើក ឡើង ទៀត ថា ក្រៅ ពី បណ្ដា ឲ្យ ស្លាប់ ក្នុង គ្រោះ ថ្នាក់ ចរាចរណ៍ រយៈ ពេល 3 ថ្ងៃ នេះ ក៏ បាន បណ្ដា ឲ្យ មាន មនុស្ស រង របួស ចំនួន 41 នាក់ ផង ដែរ ទាំង របួស ធ្ងន់ និង ស្រាល ដែល មក ដល់ ពេល នេះ មាន ខ្លះ កំពុង ទទួល ការ សង្គ្រោះ នៅ មន្ទីរ ពេទ្យ រដ្ឋ និង ឯកជន នៅ ឡើយ ខ្លះ កំពុង សម្រាក ព្យាបាល បាន តាម ផ្ទះ លោក ទូច សុខៈ បញ្ជាក់ ថា រយៈ ពេល 3 ថ្ងៃ នេះ ថ្ងៃ កាត់ គ្រោះ ថ្នាក់ ច្រើន ជាង គេ គឺ ថ្ងៃ ទី 11 កុម្ភៈ មាន ចំនួន 14 ករណី បណ្ដា ឲ្យ ស្លាប់ ចំនួន 9 នាក់ និង របួស 24 នាក់ បន្ទាប់ មក នៅ ថ្ងៃ ទី 10 ជា ថ្ងៃ កណ្ដាល មាន អ្នក ស្លាប់ ចំនួន 8 នាក់ និង របួស 6 នាក់ ក្នុង គ្រោះ ថ្នាក់ ចរាចរណ៍ សរុប 10 ករណី ចំណែក ថ្ងៃ ទី 9 ជា ថ្ងៃ ដំបូង មាន គ្រោះ ថ្នាក់ ចរាចរណ៍ ចំនួន 11 ករណី ស្លាប់ 6 នាក់ និង របួស 11 នាក់ ណែនាំពាក្យ រង រូប នេះ បាន បន្ត ទៅ ថា បញ្ហា ចរាចរណ៍ នៅតែ ជា កង្វល់ ដែល ត្រូវ ពង្រឹង ច្បាប់ មិន អាច ដើរ ថយ ក្រោយ។